នៅឯខេត្តព្រៃវែងឯនោះវិញជំទប់ទី២របស់គណៈបកសំរងស៊ីនៃស្រុកពីមរកំពុងមានការព្រួយបារម្ភពីសវត្ថិភាពរបស់ខ្លួនខ្លាចប៉ូលីសបោះរដ្ឋបាលឃុំបាញ់សម្លាប់ការព្រួយបារម្ភនេះកើតឡើងបន្ទាប់ពីមន្ត្រីប៉ូលីសនោះបានបោះពាក្យសម្ដីគំរាមបាញ់សម្លាប់មន្ត្រីគណៈបកប្រឆាំងខណៈដែលមន្ត្រីប៉ូលីសផឹកស៊ីនៅក្បែរផ្ទះគ្នាកាលពីយប់ថ្ងៃទី១ខែមករាក៏ប៉ុន្តែប៉ូលីសនោះបដិសេធចំពោះការចោទប្រកា
ហើយដឹងថាពាក្យសម្ដីគម្រាមសម្លាប់របស់មន្ត្រីប៉ូលីសបានធ្វើប៉ះពាល់ដល់សតិអារម្មណ៍របស់ខ្លួននិងក្រុមគ្រួសារយ៉ាងខ្លាំងព្រោះមន្ត្រីប៉ូលីសមានអាវុធហើយផ្ទះនិងទីកន្លែងធ្វើការក៏នៅក្បែរគ្នាដែរបញ្ហានេះអាចប្រឈមនឹងគ្រោះថ្នាក់ដល់អាយុជីវិតរបស់លោកនៅថ្ងៃខាងមុខ ជំទុកទី2ខុំពៀមមានជ័យស្រុកពៀមរោលោកសយសុភាមានប្រសាសន៍នៅថ្ងៃទី4មករាថានាយកថ្ងៃកើតហេតុមន្ត្រីប៉ូលីសបានស្រែកហៅឲ្យខ្លួនចុះពីលើផ្ទះច្រើនលើកច្រើនសារដោយទ្រាំនឹងការស្រែករបស់ប៉ូលីសមិនបានលោកក៏សម្រេចចិត្តចុះមកមើលក្រោមផ្ទះលោកសយសុភាបន្តថានៅពេលប៉ូលីសរូបនោះក្រឡេកឃើញលោកក៏បានប្រើពាក្យគំរាមសម្លាប់មកលើរូបលោកតែម្ដង មកវាត្រូវការអាយចុះមកអាគណៈបពប្រឆាំងអញបាញ់ក៏អាយមួយចោលហើយនេះបាទណាស់បាទហើយខ្ញុំវាមិនដឹងស្អីទៅគេតាមគុយស្ដាប់ទៅស្ដាប់មកតបទៅអាខ្ញុំសួរទៅវិញថាមិនថតថាអស់សាច់ខ្លែបឬបានយកឈ្មោះខ្ញុំយកទៅនិយាយនឹងខ្លែងពងស្រាលោកអៃរ៉ូគ្នាថាឯងអាគណៈបពប្រឆាំងអញបាញ់ក៏អាយមួយចោលមើលឯងមិនទួយខ្លួនទេមើលមិនងាយនឹងស្អែកអញយកខ្លួនពីប៉ោះមកបាញ់ក៏អាយមួយចោល លោកបន្តថាភៀមនោះក្រុមគ្រួសាររបស់ប៉ូលីសបានព្យាយាមទាញនិងបិទមាត់មិនឲ្យស្រែកប៉ុន្តែគេនៅតែស្រែកដោយប្រើពាក្យបាញ់សម្លាប់មកលើរូបលោកដដែលឆ្លើយតបនឹងការចោទប្រកាន់នេះមន្ត្រីប៉ូលីសឃុំភៀមមានជ័យលោកវ៉ាត់ឈុនថ្លែងថារូបលោកពុំបាននិយាយគម្រាមសម្លាប់មន្ត្រីក្រមប្រឹក្សាឃុំរបស់គណៈបកប្រឆាំងដោយការចោទប្រកាន់នោះឡើយ តែយ៉ាងណាជំទប់ទី2បានដាក់ពាក្យបណ្ដឹងរបស់ខ្លួនទៅប្រធានប៉ុស្តិ៍ឃុំភៀមមានជ័យដើម្បីដោះស្រាយចំពោះករណីគម្រាមសម្លាប់នេះ តាក់ទងនឹងបញ្ហានេះមន្ត្រីសម្របសម្រួលអង្គការសិទ្ធិមនុស្សអាត់ហុកប្រចាំខេត្តព្រៃវែងអ្នកស្រីអៀងកំលីបញ្ជាក់ថាការគម្រាមប្រើអាវុធបាញ់សម្លាប់របស់មន្ត្រីប៉ូលីសគឺជារឿងខុសច្បាប់ បកគម្រាមណាយកកំភ្លើងទៅសម្លាប់អានឹងវាមានខុសហ្នឹងព្រោះនៅក្នុងច្បាប់របស់ស្គីនចាញ់តែតទៅនឹងបទគម្រាមកំហែងចាអញ្ចឹងទោះបីជាគាត់និយាយលេងក៏ដោយនៅក្នុងនៃគម្រាមអញ្ចឹងកាលនេះគឺខុសនឹងច្បាប់វិញទោះបីជាប្រតិភពធម្មតាក៏ដោយតែវាផ្សារពាក្យគម្រាមហ្នឹងគឺមានទោសមិនអនុញ្ញាតគាត់អាចនិយាយលេងនៅពេលនោះអត់ទេតែយ៉ាងណាប្រធានប៉ុស្តិ៍ឃុំភៀមមានជ័យលោករស់សិនឲ្យដឹងថាបញ្ហានេះ លោកបានចោះស្រាវជ្រាវរួចរាល់ហើយលោកថាបញ្ហានេះពុំមានអ្វីជាដុំកំភួននោះទេហើយលោកចង់ឲ្យភាគីទាំងសងខាងសម្រួលដោះស្រាយបញ្ចប់បញ្ហានេះប៉ុន្តែជំទុកទី2មិនព្រមហើយបានទាមទារឲ្យលោកបញ្ជូនសំណុំរឿងមួយនេះទៅដោះស្រាយនៅអធិការស្រុកបន្តទៀតខ្ញុំហុំចម្រើនពុទ្ធុអាស៊ីសេរីរាយការណ៍ពីខេត្តស្វាយរៀង